របបក្រុងភ្នំពេញត្រៀមបង្កើនកងកម្លាំងជាង80,000នាក់និងប្រជាការពារភូមិជាង20,000នាក់បន្ថែមទៀតដើម្បីដាក់ការពារនៅក្នុងថ្ងៃបោះឆ្នោតនាអាណត្តិទី6នៅថ្ងៃអាទិត្យទី29ខែកក្កដាខាងមុខនេះសង្គមស៊ីវិលដាក់សំណើថាដើម្បីឲ្យការបោះឆ្នោតស្របច្បាប់ការិយាល័យមួយត្រូវតែមានកងកម្លាំងការពារត្រឹមតែ3នាក់ប៉ុណ្ណោះអគ្គលេខាធិការកោចបលោកទេពមិថាអះអាងកាលពីថ្ងៃទី10ខែមេសាថារបបក្រុងភ្នំពេញសម្រេចត្រៀមកម្លាំងចំនួនជាង80,000នាក់ដែលដាក់ពង្រាយតាមការិយាល័យនិងតាមតំបន់ផ្សេងៗដើម្បីការពារសន្តិសុខនៅក្នុងថ្ងៃបោះឆ្នោតថ្នាក់ជាតិនៅឆ្នាំ2018នោះបាទជាបន្តទៅទៀតនេះខ្ញុំនឹងសម្ភាសផ្ទាល់ជាមួយនឹងមន្ត្រីឃ្លាំមើលការបោះឆ្នោតគឺលោកកនសវាងដែលមកពីអង្គការ Confrel ដើម្បីលោកពន្យល់បន្ថែមជុំវិញបញ្ហានេះដូចតទៅបាទជម្រាបសួរលោកកនសវាងបាទសូមជម្រាបសួរបាទបាទសូមអរគុណលោកដែលបានផ្ដល់ឱកាសឲ្យយើងខ្ញុំសម្ភាសទៀតតកតងជាមួយនឹងការក្រងដាក់ពង្រាយកម្លាំងការពាររហូតដល់ទៅ100,000នាក់ហើយបើសរុបទៅ80,000ជាង80,000នាក់ពីខាងកងកម្លាំងប្រដាប់អាវុធនិងថែមជាង20,000នាក់ទៀតពីខាងប្រជាការពារឥឡូវនេះសំណួរខ្ញុំទី1នេះគឺតកតងជាមួយនឹងភាពស្របច្បាប់នៃការដាក់កម្លាំងប្រជាការពារសិនហើយខ្ញុំនឹងទៅសួរលោកអំពីរឿងកងកម្លាំងប្រដាប់អាវុធថាតើនៅក្នុងច្បាប់បោះឆ្នោតឬក៏ក្រមសីលធម៌នៅក្នុងការដែលដាក់ពង្រាយកងសន្តិសុខការពារបោះឆ្នោតហ្នឹងមានចែងអំពីការដែលអនុញ្ញាតឲ្យប្រជាការពារចូលរួមដែរទេបាទដំបូងសូមអរគុណហើយអ្នករួមរលហើយសូមអរគុណចំពោះបងប្អូនជីវរដ្ឋដែលតាមបានស្ដាប់នៅវិទ្យុស៊ីសេរីផងដែរអ្វីដែលយើងធ្លាប់ដឹងនឹងមាននៅក្នុងច្បាប់គឺនិយាយពីកងកម្លាំងសន្តិសុខហើយកងកម្លាំងសន្តិសុខនេះភាគច្រើនឬសម្ដៅលើមានប៉ូលីសនគរបាលឬក៏កងខេមរៈភូមិនេះឯងបាទហើយទាំងអស់នេះគឺជាមន្ត្រីដែលអាចចូលរួមក្នុងការការពារសន្តិសុខនេះគឺអ្វីកន្លងមកហើយនៅក្នុងក្របខ័ណ្ឌដែលយើងដែលជជែកក្នុងក្របខ័ណ្ឌច្បាប់มันបានបង្ហាញច្បាស់លាស់អំពីវិជាការពីវិជាការពីភូមិនេះទេបាទឬក៏វិជាការពីភូមិនេះគឺថាមានបង្ហាញណាឲ្យច្បាស់លាស់អំពីបញ្ហាទាំងអស់នេះទេបាទបាទលោកកនសវាងបើសិនជាប្រជាការពីភូមិនេះមិនមានចែងនៅក្នុងក្រមសិលធម៌ជាពិសេសគឺក្រមសិលធម៌ស្ដីអំពីមន្ត្រីយោធិនឬក៏យោធាកងរាជអាវុធហត្ថដែលជាភ្នាក់ងារសន្តិសុខការពីការបោះឆ្នោតនោះទេថាតើការដែលនឹងគ្រងយកប្រជាការពីទៅនៅក្នុងការិយាល័យឬក៏ទៅក្បែរការិយាល័យបោះឆ្នោតព្រោះប្រជាការពីចំចង់គឺជាអ្នកភូមិនៅក្នុងភូមិផងលបងជាមួយនឹងអ្នកបោះឆ្នោតដតីទៀតដែរនោះឯងហើយបើសិនជាយកទៅថាតើអាចនឹងមានការគម្រាមកំហែងឬក៏អាចបំផិតបំភ័យទៅដល់អ្នកដែលនឹងទៅបោះឆ្នោតទេព្រោះពួកគាត់ស្គាល់គ្នាអស់ហើយហើយរក្សាភាពអភិជាក្រិតនឹងបានប៉ុណ្ណាដោយសារតែសិទ្ធិអ្នកភូមិជាមួយគ្នាបាទតាមពិតមែនតើទៅជាការពីភូមិនេះគឺជាកម្លាំងមួយតាមអ្វីដែលខ្ញុំដឹងគឺស្ថិតក្នុងក្របខ័ណ្ឌនៃក្រសួងហាផ្ទៃដែរបាទក៏ប៉ុន្តែវិជាការពារនេះគឺថាបើមែនទែនគឺជាកូនចៅបងប្អូនជាបរតដែលលោកជាអ្នកស្ម័គ្រចិត្តក្នុងភូមិនៅក្នុងឃុំដែលក្រុមអ្នកទាំងអស់នេះគឺថាជ្រើសរើសដោយសមតាឃុំស្កាត់គឺនិយាយទៅថាជាការតាមដានការកិច្ចការស្ទមទៅសន្តិសុខឬក៏សុវត្ថិភាពនៅក្នុងភូមិនេះតែម្ដងអញ្ចឹងពួកគេមិនមានក្របខ័ណ្ឌសម្រាប់ទទួលប្រាក់បៀវត្សឬក៏ជានៅក្នុងមន្ត្រីរាជការទេបាទប៉ុន្តែវាស្ថិតនៅក្នុងក្របខ័ណ្ឌនៃក្រសួងមហាផ្ទៃដែរនេះគឺតាមអ្វីដែលខ្ញុំដឹងប៉ុន្តែហើយសម្រាប់មួយទៀតថាក្រុមនេះគឺថាវិជាការពីនេះបើមែនទេទៅខុសផ្លាយពីខាងនគរបាលឬក៏កងយុពលខេមរៈភូមិន្ទពីព្រោះថានគរបាលនិងខេមរៈភូមិន្ទជាក្រុមមួយដែលគេបានធ្វើការបដិបត្តិពីវិជាជីវៈជាច្រើនព្រមទាំងជាពិសេសតកតងរឿងព្រមសពតតកតងរឿងសិទ្ធិមនុស្សផងដែរតែសម្រាប់វិជាការពីនេះយើងមិនបានទទួលថាគាត់បានបដិបត្តិពីបញ្ហារឿងសិទ្ធិមនុស្សឬវិធីសាស្ត្រក្នុងការការពារទេបាទនេះគឺតាមយើងដឹងហើយជាក់ស្ដែងយើងមើលដោយការកន្លងមក
บาทการปริบรอมมาตายปีบาทแล้วก้อนสว่างกาปเตอร์คือหนึ่งนงกากรุงบอชนาวจีดชนามปีปอนดับปรำใบขังมกเนได้เจียนนาตีประมวยนุคือการเรียบจอมกรุงนั้นหักใบโดยจีพลายปีชนามมุนนัดมุนการได้พลายปีนัดมุนนั้นก็ได้ซาตายกาประกาศดักกลุ่มโรงมีนกองกาปีระหดดอลจุดหมวยเมินเนี่ยจุดหมวยไซน์เนี่ยแบบนี้คือดับเมินคือเวียนลึกจำนวนในกองกาปีในกาบอชนาทการปิดคมสังกัดนั้นดอลตือแปะกันดาวแต่ให้กาเป็นมนแต่เชียงปรามมือนี่ให้ก็เหมือนเมียนไปเชียกาปีได้นึกน้องไปแต่เชียงปรามมือนี่การปิดมนนั้นคือเกรีนึกน้องเหมือนดอลบอชนาทหรือกาอย่าไล่บอชนาทมวยมวยนั้นคือเมียนกองกาปีมวยตีจุดจุดตัวเตอร์ใบเนี่ยมันจังเหมือนเนี่ยเสมียบอ้อยในขังไกรได้เมียนกระเพื่องมาดามให้ปีเนี่ยนั้นจีกองกาปีได้ตายเหมือนอันนี้อ้อยอาวุธโจตีอ้อยจีคอนแต่กาปีในขนมกาอย่าไล่นั่งคลายกลมินปัญหาเอาไว้การล้างก็ปัตย์ใต้บยืงมือกาอย่าไล่บอชนาทในตู้เตียงปฏิกาปีปอนดับผมเปิลนั้นบอชนาทคมสังกัดนั้นกาอย่าไล่บอชนาทต่างอ้อมมีดาวแต่ปีเมินปีปอนมาร้อยสายสับผมใบยืงก้นหนึ่งใบในท่าใบเนี่ยในขนมมวยกาอย่าไล่นั้นคือมีเนกาปีนั้นตรีกาดาวแต่ผมมวยเมินเนี่ยตรัมป์ผมมวยเมินเนี่ยนั่นคือบ้านในกรุปกายอย่าไล่แต่ให้เจ้าอะไรนี่บัตรสันจะไทม์ดาวเตอร์ดับมือหน่อยเนาะยังบ้านในท่าอย่างไม่ปัญหาการบัชนาทในขังมุกนี้วีรองจมวยหนึ่งปัญหาซ้อนติดสอกครั้งหรือก็อย่างโดยมาได้บ้านจิตรกาบันไทม์เจ้าบัตรสันจะตามการสังเกตบอลลูกกระลองมาบ่าว่าตรงออกคนในตามพัดเหมือนแต่นักนองในเตวิธีนักนองเพลย์ชุบบับได้เกมียนใจสำหรับการศึกษาสำหรับการบอชนาทนองมวยกายอะไรที่อ่อยใบเนี่ยปัจจัยยืงโกมันตอนบานดังท่าตาการดับตรงรีนั้นคือท่าการเปียแบบนั้นเนื้อตามดับบอลพิมซีดูโกอย่างไม่จะนั้นยืงมันบานโปรมีนมันบานดังปีปัญหาสบายเราเต้โกปัจจัยบอลสั้นจีนักนองตากายอะไรวิ่งคือท่ามวยกายอะไรวีตรีกาแต่ใบเนตีจังกายอะไรคละโอมาธาเนื้อขนมตีตังมวยนั้นเบอร์วีเมียนปรามกายอะไรขนมมีในท่าวีเธอปรามตัดดอกเนี่ยคนไทยจะได้ก็ลงม้าวีอัดบานได้บ่าวีเมียนทำปรามผมมวยนั้นวีซ้อมลำบ่มให้วีอัดอาดอกเตี้ยพรามดอกเนตีบ่าขนาดปรามดอกจะมีการพีจังให้วีเมียนจังเชิญปรามผมมวยเนี่ยจังเต้เนื้อขนมมันเนี่ยปีเนี่ยไอ้จังเต้ดูโก้ใบบุญไอ้เต้ทางไกรมีเนี่ยกับลืมเนี่ยปีเนี่ยจังเต้บานเดือปากเป็นทางไกรอันนี้คือติดตามไว้ได้ยึดรอบบานติดเจย์นั่งบานติดเจย์ไทยก็จูบจมูกนั่งคางสันสกับบ่ในบ่ทับบางก็จมูกได้ยึดติดเจย์มีปัญญาได้แต่วิธีดับแบบไหนไอ้สำหรับการปฐมนี่พยมโยคือจมูกปีได้นึกนองกาดับปฐมนี่วิ่งมันมีเชื่อปัญหาเดลอาเพราะที่เราเทสสำหรับการประกวดเจย์บ่มีการประกวดเจย์คลังหรือก็สำหรับการพิสันสกุลไอ้ยืมทบมีบริษัทชั้นนำปีปอนด์ดอกใบเฮ้ยเดลในโครงการหลายคลาสโดยกิจการต่างที่กรมกลมเป็นยังมีปัญหาการมันสบายเกิดการต่อว่าจะพูดจึงเดลสงสัยถ้าจึงเกี่ยวกับชั้นนำได้จึงอ่านนึงยืมมีการฝากขาดได้ว่าหันนี้จะเกี่ยวจมดมวยได้ยืนการพิจารณาได้ปัจจัยกรณ์ชาติยังไม่ชนะยืนประกาศพบเลือกที่จุดนู้นได้บางกับน้อยที่อาเจียปัญหาเรื่องการปลุกบารมีดอกพิจิบรอดเป็นเดียบ้างปัจจัยหนึ่งต้องผมไปเด็กช่างบ้านจะเป็นต้องนักพิจิตรเราได้ให
hay sầm rap chia cà phê đi tập sầm vô khi tha vì ai miền chấm nốt muối để miền ca bạc bò đó hay mà đây khả đấy bởi sầm chia riêng prapra bởi sầm chia là thả ba lục prapra hàng chia cà phê đi các bạn Bà hay dư cùng tha tá từ khẳng mục nâng cà cụt chơi nâng miền lạc nạn nâng không cập đặt nạn đây để sao tại dư khi hay tha ở tây tạp hoa thân nạp bạc mối cái nào bạn phải chăng là bị đá nắng mình ban cho luôn thằng cá bỏ cho nó tê chẳng dừng được thật tá cặp chơi nó cũng đặt nó tê còn một tay dương sa tơ thằng cá bắt thép nắng mở tầm rạp ở quấy đá chia một mũi đá thưa ơi xong sọt được tam thì tê bị thi còn tay xem đẹp chia cà phía dương mưa khơi tha hạ được thì mình ca bùi bò rom lạc lá đây sa tay lúc ở miền ca đọc đá riêng thì bà cái hai còn cho mùi cơm sò thoa chung chế nhất này còn bà cái bờ sân trường xuống tây lục à an có chỗ lục an tha lục riết chấm mà nắng như kia chúng nó mùi đại dương mưa khơi tha bia mình chưa bánh hà thì bà còn là bánh hà tầm khánh tha cái việc bạc coi mà đây vào chiều rót bẹt na thì bùa quấn thì chiều mà đục mùi đây là tròn tròn cô miên là cái nặng hay tha nền địa ca khá đây thì mẹ từ lửa đường để giúp bài bà học thì nước bá hay nâng phòng để giúp một hạt kinh tế nhất họ quấn nâng bà bạn lúc con sẽ vang tạm bất tử ca đại bạc ca rồi bỏ cửa xuống cả đôi chia lấy cô cho bó cả chân chỉ cô ca pram chụp nói đại tăng bị ngay đập pi khai mê xa nắng cứ cô ca pram chụp nói nắng cứ rương ca pia san thì sóc sạt tập tiếp sự nghiệp ca bao nhiêu nào dây rúm cứ nó không bẩm man thay trong cày ní cứ dân là ca nó không ca bổng rương san thì sóc nắng hạ bay đôi chia bằng can khăng bằng can khăng nắng cứ việc tôi từ nâng à vây đại cày pi ca bao nhiêu nào sợ có không sừng cát liền nó lục so kê rộn tray cứ zoom hạ tây nó cả bàn lược làng thá sọc tê hả lư cả cái nạn tạng này vô bài chắc tùm hai ở hai hai ca pia xong để sọc ấy nâng lên sau lũng ba ấy ấy tiết hay vấn tay ở lớn ít sắp tay một cao chùm nuôn xong để sọc nâng lao đó thuê đoàn hai vị sọc bê đòi miên xa bổ miên pi bà thiên cho là na sẵn khu chết đá chết tay tạng bà thiên cả đá bà sẵn khu chết lục xóm ràng xì nữa tha bà cô bà ca ai bà chê bà rốt thua bệ hì ca cũng tới bỏ cho nó rút có ai miên ca to và bạc bao ấy tiền phong và sân chia mình miên cái nạp tạo sân khu chết cho rùm chẳng bởi vì ca tầng ổn ý bà hai chia mình mến chỉ rương cát lao để chạy đoàn tế cứ ai khang cái nạp bạc bởi chí chôn Campuchia rồi có cái nạp bạc ca nằm ná chóng bạp tha bởi chí bà rốt phơi khai nữa không ca miên bà nhà hai không ca bỏ cho nó hay chóng ở miên chùm nuôn bởi chí bà rốt bỏ cho nó lại càng tại trả ơn cũng ai thật lạ cho nó cứ thể nia xong thì xong chẳng chẳng không biết vì ai cho được không bất tích ca nâng đại bà tạm ở mưu tới các bản tái cho bước khả kháng không phê vinh bà dương bình nất mưu nó không ca cho luôn bà chân áo đại sở rấy trăm trời nâng dự tế thoát mà đo màu nha ở toàn màn xâm rạch chất là lại tê bộ trời rong trăm đo từ ngày tiên đập buôn khai ưu sử phía nó đại chỉ ngay bật bình chọc này ca cho chung bình chi cái nạp bạc này dù bái nâng bài kỳ chân cho chung bà chân áo xâm nhập ảnh mà đó là gì? Chúng ta có những cái pháp đồ ấy dạng nào ta hãy nếu không có cho rùm cả bác chân áo này bà? Bà, được chăm sóc chuẩn bị học đá âm chân cái thái dương mà đó là gì? Cái thái chúng ta có phải dương nơi tại tạm đàn nâng tìm đồ đài tạm đàn nâng tìm nâng mình này thầm mất mình này thái dương nơi tại tìm cách ca nghiệp xem xây không có cho rùm mình đang xong bởi rạng nên tiền bây xem xây của bản thái ca vị cha na trong cõi ca tham rai chất trong cõi trong ca châu rùm mình châu rùm nước cứ tha dương mình toàn ban cứ ca tham rai chất thì của dương người ta tạm đan người ta lo mưa ta đái chủng bùa bảy hà nơi sanh tiền chủ bài cái đầu chia ca châu rùm pha cái nạp bạn chủ bài vay đại dương thì dương cứ tha mình sầm lai từ lưa cái nạp bạn na đại từ cái rùm bia rồi nạp bạn na châu rùm mình châu rùm thì vay đại sầm khăn trên kia dương mưa lưa cua ca mua than bắp mơ lơ thu mơ lơ cô ca này ca cho ruộng bài bật thịt thập cây cô ca cho ruộng bài bật thịt thập cây nông niêm chia sẻ cùng gì với cứ thay chiều đường sống thắn để từng tờ giờ mau bị chà ná thì sẽ rất nông ca cho ruộng bà sân chia sẻ nông ca cho ruộng miêu với cô mà mình biết là nông hơi chia sẻ một đại dương thử thử ca trời mưa nông thử ca phía xa mà nhưng mà chúng mình bây giờ mới tí tí trong chúng biết tha dương nâng thử tự chế chỉ trang thiết chỉ mùi nâng ở phía kia tiệm quan phải dương chỉ sẽ ăn chỗ đại lộ của cách càng như đường bạch nọ đồng đai tôm tiền của chi bọt một cái luôn nâng hay nâng tiệm tông chỉ mùi nâng cả ở phần đa như xem xe nhé đại lộ
chia công cách ca nghe đại lộ nghiệp đặc quân cao bạch sáu dừng từ thưa ca thành bài chất thực ca chơi chuẩn bị nia thật ta lẽ khăn bài na dừng ai châu rùm ban rồi có ca châu rùm bài na đứng dừng từ trong Bà. hai bàn dừng rùng trăm ông pi san phiệp sinh sinh tiếp viết san phiệp vô bàn như cảnh đoàn bà Xem nuôi chủ trong viết san phiệp cái xem tôi lo cam sẽ vang xem nuôi trong cái là bác nhóm cứ tẹt tông chỉ mùi nâng ca châu rùm rồi mà châu rùm là bác ông ca không phải là đôi chia nè khóa mơ ca bác chân nắp đợt tây tiết ឥឡូវនេះគឺរដ្ឋាភិបាលនឹងកោជបហាក់បីដូចជាផ្ដោតអារម្មណ៍ខ្លាំងទៅលើការរក្សាសន្តិសុខធ្វើយ៉ាងណាឲ្យមានអ្នកចូលរួមការបោះឆ្នោតហ្នឹងកុំភ័យព្រួយក៏ប៉ុន្តែនៅពេលដែលការបោះឆ្នោតមួយគ្មានគណៈបកប្រឆាំងដ៏ធំជាងគេនៅស្រុកខ្មែរតែមួយគត់ផងដែរដោយសារតែនៅក្នុងអាណត្តិកន្លងទៅឆ្នាំ2013ហ្នឹងគឺមានតែគណៈបកសង្គ្រោះជាតិមួយទេដែលជាប់ឆ្នោតស្របច្បាប់ជាគណៈបកប្រឆាំងតែមួយគត់នៅក្នុងរដ្ឋសភានោះបើទោះបីជាត្រូវរំលាយក៏ដោយហ្នឹងតើតើបើសិនជា conference ចុងក្រោយសម្រាប់ឧទាហរណ៍ថារឿងដែលមិនកាត់ឡើងកាត់ឡើងថាមិនចូលរួមទេដោយសារតែមានប្រការណាមួយថាតើវាមានប៉ះពាល់អីទេទៅដល់ការដំណើរការបោះឆ្នោតព្រោះខាងគណៈបកប្រជាជនក៏ដូចជាខាងរបបលោកហ៊ុនសែនក៏ថាអត់ conference មួយឬក៏អត់អ្នកខ្លំមើលបោះឆ្នោតដតៃទៀតក៏មិនចាំបាច់ដែរព្រោះការបោះឆ្នោតគឺនឹងប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌ដដែលទេចំពោះលោកយល់យ៉ាងម៉េចដែរបើសិនជាគ្មានអ្នកខ្លាំមើលបោះឆ្នោតដូចជាអង្គការលោកចូលរួមបាទជាការពិតណាស់សម្រាប់ការចូលរួមទោះបីថាខាងអំប្រែមិនចូលរួមឬក៏ NGO មួយចំនួនមិនចូលរួមដោយផ្អែកលើការយល់ឃើញដោយផ្អែកទៅលើគោលការណ៍របស់ខ្លួនពលមានស្ថាប័នផ្សេងទៀតចូលរួមដែរក៏ប៉ុន្តែអ្វីដែលសំខាន់ថាតើការចូលរួមនឹងផ្អែកទៅលើមូលដ្ឋានបែបណាអានេះហើយគឺជាចំណុចមួយដែលយើងត្រូវមើលត្រូវពិចារណាក្នុងការចូលរួមរបស់យើងក្នុងនាមជាសង្គមស៊ីវិលក្នុងនាមជាស្ថាប័នមួយដែលមិនមាននិន្នាការឬនយោបាយគឺរឿងច្បាប់នេះរឿងគោលការណ៍នៃការលទ្ធិប្រជាធិបតេយ្យជាពិសេសការបោះឆ្នោតចូលរួមដោយសេរីយុត្តិធម៌នឹងទៅនេះស្មារតីនេះគឺថាវាមានចែកក្នុងគោលការណ៍ច្បាប់ហើយចំណុចនេះហើយដែលយើងត្រូវតែយកមកធ្វើការពិចារណាអញ្ចឹងជាការពិតណាស់ទោះបីមានឬមិនមានខំប្រែគោលការបោះឆ្នោតអាចប្រព្រឹត្តទៅបានដែរបាទក៏ប៉ុន្តែការវិតម្លៃគឺជារឿងមួយផ្សេងសម្រាប់ស្ថាប័នមួយមួយក្នុងការចូលរួមដោយផ្អែកទៅលើគោលការណ៍របស់ខ្លួនដែលគឺជាទស្សនវិស័យឬបេសកកម្មរបស់ខ្លួនដែលខ្លួនទៅយកមកអំណះអំណាងបាទបាទសូមអរគុណលោកកនសវាងបាទដែលបានផ្ដល់ឱកាសខ្ញុំបាទសម្ភាសនៅពេលនេះបាទសូមជម្រាបលាបាទសូមអរគុណបាទបាទពាក់ព័ន្ធជាមួយនឹងប្រធានចលនារណសិរ្សរំដោះជាតិខ្មែរវិញគឺលោកសំសារីរដ្ឋាដែលជាប្រធានគណៈចលនានេះគឺត្រូវបានអាជ្ញាធរថៃឃាត់ខ្លួនកាលពីថ្ងៃទី25ខែមេសាហើយរបបក្រុងភ្នំពេញស្នើឲ្យបញ្ជូនមកកម្ពុជាវិញនោះពេលទៅដល់ប្រទេសដាណឺម៉ាកវិញនៅថ្ងៃសុក្រទី27ខែមេសានេះហើយលោកសំសារីបានថ្លែងអំណរគុណដល់រដ្ឋាភិបាលប្រទេសដាណឺម៉ាកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch និងអាជ្ញាធរថៃដែលបានអន្តរាគមន៍យកលោកចេញពីប្រទេសថៃដោយសុវត្ថិភាពបើទោះបីជាមន្ត្រីស្ថានទូតខ្មែរប្រចាំទីក្រុងបាងកកដែលព្យាយាមស្នើឲ្យអាជ្ញាធរថៃបញ្ជូនខ្លួនលោកទៅកាន់ប្រទេសកម្ពុជាវិញយ៉ាងណាក៏ដោយតឡការរបបលោកហ៊ុនសែនកាលពីឆ្នាំ2016បានកាត់កំបាំងមុខឲ្យលោកសំសេរីប្រធានចលនារណសិរ្សរំដោះជាតិខ្មែររូបនេះជាប់ពន្ធនាគាររយៈពេល9ឆ្នាំពីបទប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលបាទសូមទស្សនាបទសម្ភាសរបស់លោកជុនច័ន្ទបុត្រជាមួយនឹងលោកសំសេរីនៅក្នុងការផ្សាយវិទ្យុនៅមុននេះបន្តិចដូចតទៅបាទសូមជម្រាបសួរលោកសំសេរីបាទបាទសូមជម្រាបសួរលោកជុនច័ន្ទបុត្របាទមុននឹងទៅជ័យគ្នានេះខ្ញុំបាទក៏បានធូរទ្រូងច្រើនដែរហើយនឹងចូលរួមអបអរសាទរផងដែលលោកនៅមានសេរីភាពហើយមានសេរីភាពនៅក្នុងប្រទេសដែលផ្ដល់ឲ្យលោកបានបំពេញការងារជាបន្តទៅទៀតបាទសូមចូលរួមអបអរសាទរផងបាទបាទសូមអរគុណច្រើនលោកជនចំបុតក៏ដូចជាវិទ្យុអសីសេរីតែងតែផ្ដល់នៅឱកាសសម្រាប់អ្នកដែលតស៊ូដើម្បីសេរីភាពនិងវិជាតបតៃបាទសូមអរគុណច្រើនបាទបាទមុននឹងទៅចែកអីតទៅទៀតនេះខ្ញុំចង់បកក្រោយបន្តិចទៅវិញលោកសំសេរីតើលោកនៅប្រទេសថៃហ្នឹងប្រមាណខែប្រមាណឆ្នាំហើយមុននឹងពេលដែលប៉ូលីសថៃឃាត់ខ្លួនលោកនេះបាទ
ខ្ញុំបានទៅប្រទេសថៃនឹងរយៈពេល2ខែ10ថ្ងៃបាទមុននឹងប្រលិះប្រទេសថៃបានខត់ខ្លួនខ្ញុំបាទលោកចូលទៅនឹងកាន់លិខិតស្នាមអីដែរកាន់ passport ខ្មែរឬមួយកាន់ passport ដាណាម៉ាឬមួយកាន់លិខិតបើកផ្លូវអីបែបណាបាទខ្ញុំកាន់លិខិតធ្វើដំណើរដែលចេញដោយប្រទេសដាណាម៉ាគេហៅ travel document ណាបាទហើយខ្ញុំបានដាក់សុំវីសាឲ្យចូលទៅប្រទេសថៃត្រឹមត្រូវបាទអញ្ចឹងលោកមិនប្រើ passport ខ្មែរទេធ្វើឲ្យតែលោកនៅមានសញ្ជាតិខ្មែរក៏ដោយហេតុអីមិនប្រើ passport ខ្មែរតាមកពិតទៅពួកខ្ញុំជាជនពីខ្លួនហើយខ្ញុំមានតាំងទីលំនៅនៅប្រទេសដាណាម៉កអញ្ចឹងហើយខ្ញុំរស់នៅជាប្រជាពលរដ្ឋរបស់ប្រទេសដាណាម៉កដូច្នេះគឺប្រទេសដាណាម៉កបានចេញ passport នឹងមកឲ្យខ្ញុំបាទបាទក៏ប៉ុន្តែលោកអត់ទាន់បានចូលសញ្ជាតិដាណាម៉កនៅឡើយទេបាទនៅឡើយទេអត់ទាន់បានសញ្ជាតិទេបាទគឺឆ្នាំនេះមិនអាចមានសិទ្ធិចូលសញ្ជាតិបានបាទបកក្រោយបន្តិចវិញមើលលោកអញ្ជើញទៅដល់2ខែ10ថ្ងៃ2ខែ10ថ្ងៃហ្នឹងអានឹងវីសាពេលដែលគេវាយចូលទៅក្នុងប្រទេសថៃហ្នឹងហើយវាផុតកំណត់ឬមួយអត់ទាន់ផុតកំណត់ទេតាមកពិតទៅវីសាហ្នឹងអត់ផុតអត់ទាន់ផុតកំណត់ទេព្រោះគេផ្ដល់ឲ្យរយៈពេល2ខែណាក៏ប៉ុន្តែខាងកាយឡ័យអន្តរប្រវេសន៍ហ្នឹងគេវាយឲ្យត្រឹមតែ60ថ្ងៃអញ្ចឹងឯងខ្ញុំមិនបានមើលអត់ដឹងថាវាផុតកំណត់ណាបាទដល់ពេលខ្ញុំទៅតទៅក៏គេថាផុតកំណត់ហើយមួយទៀតឈ្មោះខ្ញុំវានៅក្នុងបញ្ជីខ្មៅរបស់ហ៊ុនសែនផងអញ្ចឹងគេក៏ដាក់នៅក្នុងបញ្ជីខ្មៅដែលគេតាមដានហ្នឹងណាអញ្ចឹងគេមិនអាចបន្តវីសាឲ្យបានបាទបាទហើយបន្តមកទៀតគេចាប់ឃុំខ្លួនឬមួយយ៉ាងណាអើគេគ្រាន់តែខត់ខ្លួនទេមិនបានឃុំខ្លួនទេគាត់តែគេអញ្ជើញខ្ញុំទៅកន្លែង office របស់គេណាដើម្បីធ្វើការដូចថាគេខ្លាចបារម្ភពីសុវត្ថិភាពខ្ញុំដែរអញ្ចឹងណាបាទហើយបន្ទាប់មកទៀតឬសូថាមានតាំងពីស្ថានទូតផងមានតាំងពីក្រសួងមហាផ្ទៃផងហ្នឹងគឺស្នើឲ្យនាំខ្លួនលោកទៅប្រទេសកម្ពុជាវិញរៀបរាប់បន្តិចមើលធ្វើម៉េចបានអាចចេញខ្លួនគេចខ្លួនរួចបានមកដល់ប្រទេសដាណាម៉ាកវិញបាទបាទក្រោយពីខ្ញុំទៅបានខត់ខ្លួនខ្ញុំក៏បានបដិសេធនឹងទៅស្ថានទូតប្រទេសដាណាម៉ាក៏ដូចជាអង្គការនិងរដ្ឋវអង្គការសហវិជាតិហើយខ្ញុំបានបដិសេធនឹងទៅដូចជាជួសស៊ីសេរីផ្សារព័ត៌មានផ្សេងបានអញ្ចឹងហើយក្រោយពីអន្តរាគមន៍ពីស្ថានទូតនឹងស្ថាប័នអន្តរជាតិនឹងទៅក៏ប្រទេសថៃក៏មានការជុំជែងក្នុងការអន្តរាគមន៍រឿងនឹងដែរពួកគាត់ថាករណីខ្ញុំនេះគឺថាវាមិនមែនស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ប្រទេសខ្មែរទេអញ្ចឹងខ្ញុំជាប្រជាពលរដ្ឋដែលរស់នៅប្រទេសដាណាម៉ាកអញ្ចឹងគេគិតពីច្បាប់អន្តរជាតិនិងប្រជាធិបតេយ្យដូច្នេះគេក៏សម្រេចចិត្តដូចខ្ញុំមកប្រទេសដាណាម៉ាកបាទបាទនៅក្នុងចិត្តទៅវិញនៅពេលដែលមានការខាត់ខ្លួនហើយនៅពេលដែលមានព័ត៌មានផ្សាយព្រោងព្រាតបន្ទាប់មកទៀតមានការស្នើដើម្បីបញ្ជូនលោកត្រឡប់ទៅប្រទេសកម្ពុជាវិញនៅក្នុងចិត្តរបស់លោកគិតយ៉ាងម៉េចដែរពេលនោះខ្ញុំដូចជាមានការបារម្ភអីទេពីព្រោះថាខ្ញុំអត់មានធ្វើអីខុសផងទោះបីជាខ្ញុំនៅប្រទេសថៃហ្នឹងក៏ខ្ញុំទៅតវីសាហ្នឹងដោយដូចថាខ្ញុំចង់បន្តសកលភាពអញ្ចឹងខ្ញុំអត់មានអីខុសទេអញ្ចឹងខ្ញុំមានការព្រួយបារម្ភអីទេបាទអ្វីដែលរបបក្រុងភ្នំពេញតែងតែចោទប្រកាន់មកលើរូបខ្ញុំអីថាបានប្រព្រឹត្តភិវកម្មឬដាក់ក្របីអាហ្នឹងរបបក្រុងភ្នំពេញហ្នឹងគេអ្នកធ្វើខ្លួនឯងគេប្រកាសខ្លួនឯងដើម្បីតម្លាក់ទំនៀមកំហុសរបស់ខ្ញុំខ្ញុំតាមពិតខ្ញុំតែអះអាងឲ្យថាខ្ញុំធ្វើដោយសន្តិវិធីបែរទៅលើច្បាប់មានតែបិទនឹងសភៅទេតស៊ូមកទេលើអន្តរជាតិអត់មានអីដែលខ្ញុំត្រូវព្រួយបារម្ភពីហើយខ្ញុំបានបកស្រាយទៅប្រាប់អញ្ញាធិបតេយ្យថៃក៏ដូចជាអន្តរជាតិអាស៊ានអីអស់ហើយបាទគេបានដឹងឮអស់ហើយបាទនេះបាទលោកនឹងបន្តការងារដដែលនឹងទៀតទេឬមួយក៏មានការខ្លាចរអាយបែបណាដែរបន្ទាប់ពីឃើញការប៉ុនប៉ងតាមចាប់លោកជាក់ស្ដែងបែបនេះខ្ញុំអត់ដែលបានយឺតមួយវិនាទីណាទេអ្វីដែលខ្ញុំតស៊ូនៅពេលនេះគឺថាមិនទាន់ដល់គោលដៅគឺខ្ញុំនៅតែមុតមមសម្រាប់ជួយដល់ប្រជាខ្មែរមានសិទ្ធិសេរីភាពនិងប្រជាធិបតេយ្យខ្ញុំអត់ដែលខ្លាចអីទេបាទបាទមានបំណងទៅប្រទេសថៃវិញទេលោកសំសេរីបាទខ្ញុំអត់ខ្លាចខ្លាចយឺតទេមកទៅបីប្រទេសខ្មែរឬក៏ប្រទេសថៃឬប្រទេសណាដោយតែខ្ញុំមានការថាផែនការក្នុងគោលយុទ្ធសាស្ត្ររបស់ខ្ញុំតទៅគឺខ្ញុំអត់យឺតទេបាទការដែលទៅថៃនឹងទៅធ្វើអីដឹកនាំចលនាបែបណានៅក្នុងប្រទេសថៃបាទបាទតែតាមកពុទៅគឺថាសមាជិករបស់ខ្ញុំនៅក្នុងប្រទេសថៃច្រើនហើយនៅក្នុងប្រទេសខ្មែរក៏ច្រើនដែរហើយជារៀងរាល់ឆ្នាំនឹងគឺខ្ញុំតែទៅជួបប្រជុំសមាជិករបស់ខ្ញុំណានៅក្នុងប្រទេសថៃហ្នឹងគឺថាដើម្បីផ្សាយពីសិទ្ធិមនុស្សពីប្រជាធិបតេយ្យទីផ្សេងអញ្ចឹងទៅបាទអញ្ចឹងខ្ញុំទៅនឹងគឺជួបប្រជុំជាមួយសមាជិករបស់ខ្ញុំហើយដែលខ្ញុំទៅនឹងគឺមិនត្រឹមតែជួប
សមាជិករបស់ខ្ញុំទេគឺខ្ញុំទៅរកការគ្រប់គ្រងពីប្រទេសថៃនិងសមាជិកអាស៊ានចំពោះរបបក្រុងភ្នំពេញដែលរំលោភសិទ្ធិមនុស្សរំលោភទៅលើកិច្ចព្រមព្រៀងទីក្រុងប៉ារីសហ្នឹងដើម្បីគេដាក់សម្ពាធឲ្យរបបក្រុងភ្នំពេញហ្នឹងងាកមកគោរពសិទ្ធិមនុស្សនិងគោរពតាមច្បាប់អន្តរជាតិនិងកិច្ចព្រមព្រៀងទីក្រុងប៉ារីសវិញបាទបាទមុននៅមុនការបោះឆ្នោតនេះលោកមានការអំពាវនាវបែបណាឬមួយមានការមានផែនការបែបណាដែរចលនារបស់លោកនេះតែក៏ពិតទៅគឺថាដូចតាំងពីដើមមកតែកំហុសគឺរបបក្រុងភ្នំពេញដែលធ្វើការតាមចាប់និងតាមធ្វើទុកបុកម្នេញរបស់ពួកខ្ញុំអញ្ចឹងពួកខ្ញុំមានអីទេគឺថាមានតែបិញនឹងសភៅក្នុងការតស៊ូហើយគោលបំណងគឺថាបើសិនបើរបបក្រុងភ្នំពេញនឹងគេដកឈប់តាមចាប់លើកលែងទោះដោះលែងទោះនយោបាយយ៉ាងទៅអនុញ្ញាតបង្កើតបកនយោបាយអីប្រគួតប្រជែងអីតាមច្បាប់រដ្ឋធម្មនុញ្ញហ្នឹងគឺនយោបាយហ្នឹងគឺត្រូវដោះស្រាយបានហើយប៉ុន្តែអ្វីដែលសំខាន់ហ្នឹងដែលកាន់តែមានគេហៅថាវិបត្តិទៅហ្នឹងគឺរបបក្រុងភ្នំពេញហ្នឹងចេះតែតាមចាប់តាមធ្វើបាបពួកខ្ញុំដល់អញ្ចឹងវាធ្វើឲ្យពិបាកនឹងកាន់តែខ្លាំងឡើងបាទបើសិនជាអនុញ្ញាតបើទៅតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីសក៏ដូចជានៅក្នុងគេហៅថារដ្ឋធម្មនុញ្ញហ្នឹងគឺអានឹងវាអាចដោះស្រាយវិបត្តិបានហើយបាទពួកខ្ញុំជាខ្មែរមានសិទ្ធិក្នុងការធ្វើនយោបាយបង្កើតបកនយោបាយដូចផ្សេងៗទៀតដែរគេផ្សេងៗទៀតគេអាចបង្កើតបកឯជួររួមប្រគល់បច្ច័យដែរប៉ុន្តែហេតុអីបានពួកខ្ញុំនេះអត់គេបិទសិទ្ធិអីគ្រប់បែបយ៉ាងខ្ញុំអត់ជល់ដែររឿងហ្នឹងបាទបាទអញ្ចឹងខ្ញុំបាទសូមអរគុណហើយលោកសំសារីដែលបានផ្ដល់បទសម្ភាសន៍ផ្ទាល់ពីប្រទេសដាណម៉ាកមកដល់អាស៊ីសេរីនេះឱកាសនេះហើយសង្ឃឹមថាលោកនឹងមានសវត្ថិភាពទៅថ្ងៃមុខទៀតហើយចលនារបស់លោកនឹងក៏អាចនៅមានដំណើរការទៅមុខតទៅទៀតបាទសូមអរគុណនិងសូមជម្រាបលាតែត្រឹមនេះបាទសូមអរគុណច្រើនអ្នកវិទ្យុអាស៊ីសេរីក៏ដូចជាលោកចន្ទទៀតចន្ទបាទសូមអរគុណជម្រាបលា